ដែរទឹកណោតហ្នឹងយើងគ្រាន់តែថាកាប់វាហើយធ្វើជារៀងរូដូចតាមប្រមាណម៉ែត្រអញ្ចឹងយើងដាក់ហើយយើងយកស្លឹកណោតយកមកបាំងអញ្ចឹងមកបាំងមួយដបពីរដបវាឡើងលើមកអញ្ចឹងមកហើយប្រក់ដបូលទៅក៏យើងធ្វើបានដែរវាលួយដែរតែគ្រាន់ថាសំខាន់នៅលើយើងធ្វើហើយយើងដាក់អំពងកដាលមួយដើម្បីឲ្យវាចាក់ទឹកទៅវាឆាប់លួយហើយបើយើងអត់មានធ្វើអញ្ចឹងទេអត់មានលទ្ធភាពធ្វើអញ្ចឹងទេគឺយើងជីកដីក៏បានដែរយើងជីកដីជាជំរុវាប្រមួយទឹកអីចឹងមកប្រមួយទឹកឲ្យជំរុទៅតឹងវា2ម៉ែត្រទៅបដោយ1ម៉ែត្រអីមកតែសំខាន់គឺយើងត្រូវធ្វើឲ្យយើងប្រក់ដបូលវាអត់ឲ្យទុកនៅកដាវាលទេគឺយើងប្រក់ដបូលវាដបូលវាហ្នឹងវាងាយស្រួលវាលួយមានធៀបសំវាមាន1ដីដបោកដីដបោក2ដីលើលើដីលើលើដីលើលើហ្នឹងសន់អាថាដីដែលយើងមានជីជាតិអេពីលើលើហ្នឹងអាថាទឹកហូរមកមានសម្រាប់មានអីកក់ទៅគេហៅថាដីលើលើដែលមានជីជាតិបាទអានេះទី3អានេះគឺផេះផេះហ្នឹងផេះដែលយើងដុតដើមឈើជាមួយអារុក្ខជាតិអីគល់ឈើអីហ្នឹងគេយកអាហ្នឹងយកមកយកមកផ្សំទៀតបាទទី3ទី4អាចមន់បាទអាចមន់ទី5អាចកជាវបាទទី6សណ្ដែកខៀវបាទទី7ម្សៅមីទី8យើងកពុះទឹកជី9ទី9ស្ករត្នោតអាចស្ករដោយក្រហមនៅទឹកងូហ្នឹងអញ្ចឹងណែធាតផ្សំគឺមានប៉ុណ្ណឹងវិធីផ្សំអាទីហោតាអានេះ10តលអានេះជាងវល់ដីដបូក10
អីដបោកដំអាដីលឺលឺនេះអីលឺលឺនេះក៏ដប់ដែរមួយពីរបីមួយបើចាំខែនេះគឺ5 1 2អាយកាជាវនេះ3 1 2 3អាយមន់នេះក៏3ដែរអញ្ចឹងសណ្ដែកនេះ1វិធីទៅម្សៅមីនេះ2ពីរក៏យើងថាអាធាតផ្សំនៅប្រមាណហ្នឹងគឺយើងដាក់កន្លះគីឡូស្កររួចហើយគេបល់ចូលគ្នាឲ្យសមមកយើងយកកំប៉ុស្តទឹកកំប៉ុស្តទឹកនេះគេអត់កំណត់ថាវល់ឬប៉ុន្មានប៉ុន្មានទេគេកំណត់ថាធ្វើម៉េចឲ្យថាអាកន្លែងនេះវាសើមល្មមគេចាក់យកល្មមតែវាសើមបាននឹងប្រើការកើតគេលាយវាឲ្យមុំមកនេះចឹងហើយគេក្របវាទុកក្របរយៈពេលទុកក្របទុករយៈពេលមួយសប្តាហ៍
ានេះខ្ញុំផ្អាប់បានមួយអាទិត្យហើយផ្អាប់បានមួយអាទិត្យហើយឥឡូវគឺខ្ញុំរែងធ្វើជាក្របរួចយកទៅហាលថ្ងៃនេះព្រោះថាយើងវាមិនទាន់មានឧបករណ៍អីស្រួលបួលឲ្យនេះណានេះដើម្បីរែងវាតែគ្រាន់ថាវាអត់បានដូចជាក្របរបស់គេទេមកគេយកទៅហាលថ្ងៃឲ្យស្ងួតរយៈពេល3ថ្ងៃ14ថ្ងៃទើបយកមកទុកអញ្ចឹងអានេះកាលពីយើងរែងមុនមកវាជាប់នេះពេកពេកដល់យើងយកទៅហាលថ្ងៃបានរយៈពេល2ទៅ3ថ្ងៃគឺវាឡើងក្របក្របអញ្ចឹងបាទតែគាត់ថាក្របក្របនេះវាមិនបានដូចតែដេញជីគេលក់ជីគេមានឧបករណ៍គេធ្វើទេអានេះយើងធ្វើដោយដៃខ្លួនយើងកែស្នៃឲ្យបានប៉ុណ្ណឹងតែបើតាមគំនិតខ្ញុំផ្ទាល់គឺវាមិនសំខាន់អីអាពីក្របទេដែលសំខាន់កាលណាដែលដាក់ទៅប្រើជីនឹងធ្វើការប្រើការកើតអានឹងបានហើយដូចជាដាំដំណាំដាក់ស្រូវដាក់អីហើយដាក់ដំណាំគឺល្អល្អជាងគេហើយខ្ញុំបើដាក់នឹងទឹកទៅវាអត់យូរទេរយៈពេលគេដាក់ព្រាមចឹងទៅវាលាយហើយវាលាយក្នុងគល់វានឹងហើយស្រូវឆាប់ល្អដូចជាដំណាំដាំបើល្អជាងគេគឺដំណាំយកផ្លែគឺបានផ្លែច្រើនបាយចា៎ដែលសំណាំសម្រោះគេដាំមានហ្នឹងគឺគាត់ណាទីហៅថាដីកន្លះម៉ែត្រចេះគឺយើងដាំបាន4មុខតែ4មុខហ្នឹងគឺយើងដាំទៅម៉េចមិនឲ្យជន់គ្នាទី1គឺយើងយកស្លឹកវាអានេះបាទដូចជាផ្ទីនេះគឺយើងដាំយកដើមវាយកស្លឹកវាបាទដល់ពេលដែលដំឡូងមីនេះគឺយើងយកមើមតែគ្រាន់តែដំឡូងមី2ដើមគេកាច់ចេញ1
គេទុកតែម្ដើមឯងគេទុកច្រើនឯងកុំឲ្យវាចង្អៀតបើអញ្ចឹងអានឹងយកមើមអានេះយកស្លឹកដល់ពេលអានេះទៀតអានេះគឺយើងយកផ្លែបាទយើងយកផ្លែយើងដាំជាមួយគ្នាបានដូចជាម្ទេសអីឥឡូវយើងគាត់រាប់មើលពីនេះមកនេះមើលមានប៉ុន្មានមុខ1 2 3 4 5 6មុខខ្ញុំដាំដី1ម៉ែត្រហ្នឹងគឺបាន6អាកន្លះម៉ែត្រហ្នឹង6មុខបើអញ្ចឹងអាម្ទេសវាស្គីវាស៊ីផ្សេងទៅអាលពូនេះវាស៊ីផ្សេងទៅដល់ពេលអាសណ្ដែកនេះគឺវាអត់ប៉ះពាល់មកនេះទេអាហ្នឹងហើយយើងធ្វើត្រឿងចឹងទៅធំឡើងវាឡើងទៅនោះទៅអាហ្នឹងដល់ពេលលហុងនេះវាទៅផ្សេងរបស់វាទៅអានេះវាដឹងតែពីមើមទេវាយកមើមទេដល់ពេលអានេះវាយកស្លឹកហើយយកផ្លែយកអីដូចជាលពូអីមែនថាទៅធ្វើចឹងទៅវាអត់ផ្លែអត់អីមែនទេអានេះខ្ញុំបើនិយាយទៅខ្ញុំអត់មានដាក់ជីគីមីទេខ្ញុំប្រើជីធម្មជាតិទាំងអស់ដូចជាកប៉ោះទឹកកប៉ោះគ្រូអាគូបអីហ្នឹងឥឡូវខ្ញុំចាប់ផ្ដើមធ្វើអាជីអាគេហៅថាកំប៉ុស្តក្របនោះខ្ញុំស្នៃបដិទ្ធធ្វើបានអាហ្នឹងគឺបដិទ្ធយ៉ងសង្គមាដែលគាត់អោយខ្ញុំចាប់ផ្ដើមធ្វើឥឡូវខ្ញុំធ្វើអាជីហ្នឹងបានហើយបើអញ្ចឹងដំណាំខ្ញុំគឺខ្ញុំដាក់តែជីហ្នឹងឯងពេលអាយើងរបៀបយើងដាក់គឺយើងធ្វើចាឯកាយយ៉ាងហើយអានេះយើងកាយចន្លោះនេះចេះមកចាយយ៉ាងហើយយើងដាក់វាដាក់យ៉ាងហើយយើងលុបវាវិញហើយបើនិយាយពីគុណភាពវាមើលយើងមើលយើងគុណភាពវាវាល្អយើងចាំបាច់ប្រើជីគីមីអីទៀតបងនិយាយពីម្ទេសវិញវាផ្លែវាបានផលប៉ុណ្ណឹងហើយយើងអានេះជីហ្នឹងបើតាមខ្ញុំប្រើប្រាស់ទៅគឺវាប្រសិទ្ធភាពមែនទែនយើងរកបានសម្ភារៈនេះវាហើយយើងធ្វើឆ្នៃប្រឌិតខ្លួនយើងបាន